អរគុណលោកអ្នកជាទីគោរពនិងជាទីមេត្រីយើងនឹងជម្រាបជូននៅព័ត៌មានបន្តទៀតនេះកាលពីរសៀលថ្ងៃទី7ខែមិថុនានេះបងប្អូនមួយចំនួនដែលរស់នៅក្នុងរាជធានីភ្នំពេញប្រកាសជាទទួលបាននៅដំណឹងយ៉ាងភ្ញាក់ផ្អើលដោយសារតែមានករណីចុះបង្ក្រាបចាហុំព័ទ្ធទីតាំងដែលជនល្មើសជាជនចាសង្ស័យជួញដូរគ្រឿងញៀនដែលគាត់បានចាបើនិយាយពីប្រវត្តិរបស់គាត់វិញគឺថាគាត់ធ្លាប់ជាប់ពន្ធនាគារដល់ទៅ10ឆ្នាំហើយហើយបន្ទាប់ពីចេញមកវិញហ្នឹងក៏គាត់នៅតែបន្តសកម្មភាពក្នុងការចាយើងក្នុងហេតុការណ៍នេះគឺថាសមត្ថកិច្ចចុះឡោមព័ទ្ធទីតាំងហ្នឹងហើយហេតុការណ៍នេះគឺថាសមត្ថកិច្ចបានចុះទៅតាំងពីម៉ោង2ជាងចាម៉ោង2រសៀលជាងទីតាំងគឺនៅសង្កាត់ទួលសង្កែខណ្ឌរិស័យកែវគឺនៅម្ដុំផ្សារសំហានចាជាពិសេសគឺនៅម្លុកបលាយទឹកស្អុយចានៅក្នុងម្លុកហ្នឹងចាហើយប្រជាពលរដ្ឋឯគាត់រស់នៅទីតាំងនោះម្លុកហ្នឹងគឺថាពិតជាមានការភ្ញាក់ផ្អើលណាស់ដោយសារតែមានការផ្ទុះអាវុធកាលពីរសៀលថ្ងៃទី7នេះតែម្ដងបង្កឲ្យមានការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋនៅទីនោះដោយសារតែករណីនេះគឺក៏ជាករណីមួយដែលយើងចាទើបតែឃើញថាមានការតដៃពីជនសង្ស័យកាលពិតទៅករណីហ្នឹងសមត្ថកិច្ចលោកអត់ទាន់បានប្រើប្រាស់អាវុធនៅឡើយទេប៉ុន្តែក្នុងនាមចុះប្រតិបត្តិការគឺសមត្ថកិច្ចលោកបានដឹងនៅការស្រាវជ្រាវជាបន្តបន្តទៅបានដាក់សញ្ញាថាជនសង្ស័យគឺស្ថិតនៅក្នុងទីតាំងខាងលើហើយសមត្ថកិច្ចក៏ចាប់ផ្ដើមចុះឡោមព័ទ្ធប៉ុន្តែមិនទាន់បានធ្វើសកម្មភាពនៅឡើយទេដោយជនសង្ស័យហ្នឹងគាត់ហាក់ដូចជាដឹងខ្លួនទាន់ចាគាត់ក៏ចាប់ផ្ដើមប្រើប្រាស់អាវុធរបស់គាត់ដែលមាននៅខ្លួនហ្នឹងគឺថាបាញ់មកលើសមត្ថកិច្ចចាប់បាញ់រះអញ្ចឹងសាច់រឿងនេះគឺថាបើទទួលតាមការតាមដានជាបន្តបន្តទៅគឺមកដល់ពេលនេះគឺជនល្មើសហ្នឹងគឺថាបានបាញ់សម្លាប់ខ្លួនឯងហើយចាដោយករណីដែលធ្វើឲ្យមានការភ្ញាក់ផ្អើលដោយសារតែសមត្ថកិច្ចលោកបានចុះទៅឡោមព័ទ្ធបង្ក្រាបករណីគ្រឿងញៀនជនសង្ស័យដែលបានតដៃជាមួយសមត្ថកិច្ចមកដល់ពេលនេះគឺគាត់បានបាញ់សម្លាប់ខ្លួនឯងនៅបន្ទប់ស្នាក់នៅនោះគឺលំនៅឋានមួយកន្លែងនៅតាមបណ្ដោយប្រឡាយបាក់ទូកខាងកើតផ្សារសំហាន់នៅក្នុងសង្កាត់ទួលសង្កែខណ្ឌរិស័យកែវរាជធានីភ្នំពេញគឺត្រូវបានកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀនសហការជាមួយនឹងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការឡោមព័ទ្ធនិងចុះទៅបង្ក្រាបបទល្មើសគ្រឿងញៀននិងមានការផ្ទុះអាវុធជាច្រើនគ្រាប់ផងដែរហេតុការដែលបង្កឡើងឲ្យមានការភ្ញាក់ផ្អើលក្នុងករណីបង្ក្រាបគ្រឿងញៀននេះគឺបានកើតឡើងនៅវេលាម៉ោងប្រមាណជា2រសៀលថ្ងៃទី7ខែមិថុនានៅត្រង់ចំណុចតាមប្រឡាយបាក់ទូកខាងកើតផ្សារសំហាន់នៅក្នុងភូមិបាក់ទូកសង្កាត់ទួលសង្កែខណ្ឌរិស័យកែវរាជធានីភ្នំពេញប្រតិបត្តិការនេះដែរគឺដឹកនាំដោយលោកឧត្តមសេនីយ៍ឯកខឹងសរ៉ាត់ដែលជានាយកមន្ទីរប្រឆាំងបទល្មើសគ្រឿងញៀនក្រោមការស្រាវជ្រាវពីកម្លាំងការិយាល័យក11នៃមន្ទីរប្រឆាំងគ្រឿងញៀនហើយបើតាមការឲ្យដឹងដោយមានការស្រាវជ្រាវពីកម្លាំងជំនាញនៃមន្ទីរប្រឆាំងគ្រឿងញៀនសមត្ថកិច្ចក៏បានធ្វើការឡោមព័ទ្ធទីតាំងខាងលើដែលឧក្រិដ្ឋជនគ្រឿងញៀនជាមុខសញ្ញាចាស់ធ្លាប់ជាប់ពន្ធនាគារពីបទជួញដូរអាវុធនិងគ្រឿងញៀនធ្លាប់ជាប់ពន្ធនាគារអស់រយៈពេល10ឆ្នាំចាពីមុនមកក៏ធ្លាប់ជាប់ពន្ធនាគារដោយសារតែការជួញដូរអាវុធនិងគ្រឿងញៀនហើយចេញមកវិញក៏នៅតែប្រព្រឹត្តនៅសកម្មភាពនឹងដដែលគាត់ដូចថាអត់ចោលគំនិតណានៅក្នុងរង្វង់ប្រតិបត្តិការនោះដែរគឺជនសង្ស័យទំនងជាដឹងខ្លួនតាន់ក៏បានទាញយកកំភ្លើងរបស់ខ្លួនបាញ់មកលើសមត្ថកិច្ចជាច្រើនគ្រាប់ដើម្បីគេចខ្លួនក៏ប៉ុន្តែសមត្ថកិច្ចមូលដ្ឋានចានៅក្នុងម្លងពេលនោះគឺមិនទាន់បាញ់តបតទៅឡើយទេហើយភ្លាមៗនោះកម្លាំងជំនាញក៏បានធ្វើការចូលរួមពីដោយមានការចូលរួមពីកម្លាំងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញក៏ដូចជាកម្លាំងនគរបាលនិងអាជ្ញាធរខណ្ឌរិស័យកែវបានចុះឡោមព័ទ្ធផ្ទះរបស់ជនសង្ស័យអស់រយៈពេលជាច្រើនម៉ោងហើយបន្ទាប់មកម៉ោងប្រមាណជា6ល្ងាចថ្ងៃនេះតែម្ដងចាសកម្មភាពរបស់សមត្ថកិច្ចយូរដែរតាំងម៉ោង2ជាងចារហូតមកដល់ម៉ោង6ជាងនេះគឺសមត្ថកិច្ចបានសម្រេចប្រើនីតិវិធីជំនាញសម្រុកចូលក៏ប្រទះឃើញជនសង្ស័យបានបាញ់សម្លាប់ខ្លួនឯងបាត់ទៅហើយហើយសពរបស់ជនសង្ស័យគឺត្រូវបានសមត្ថកិច្ចមិនទាន់បញ្ជាក់អត្តសញ្ញាណនៅឡើយទេចាគ្រាន់តែថាគាត់គឺជាជនដែលធ្លាប់ជួញដូរនៅគ្រឿងញៀននិងជួញដូរអាវុធហើយក៏ធ្លាប់ជាប់ពន្ធនាគាររហូតដល់ទៅ10ឆ្នាំឥឡូវបន្ទាប់ពីចេញមកវិញហ្នឹងក៏គាត់នៅតែមានសកម្មភាពជួញដូរនេះគឺជាសកម្មភាពរបស់សមត្ថកិច្ចដែលលោកបានអញ្ជើញចុះឡោមព័ទ្ធចាពីគ្រប់ស្ថាប័នចានេះគឺអាដាមខឹងសរ៉ាត់ដែលលោកបានដឹកនាំក្រុមការងារចុះផ្ទាល់ហើយមែនតែនទៅក៏ពិតសមត្ថកិច្ចលោក
จตนี้คือล้อมปอดสันเดจะเอาตอนปราบประหารวุฒิเดชปันไตจนสงสัยหักโดยเชียร์มันพร้อมสหการช่วยหนึ่งสมัติกันจ้ะคือก่อนพี่ยิ้มบังหมกเลยสมัติกันดำไปกิดคลุนก็ปันไตในเป็ดบังบังจิตรานกรอบนั่นก็ในแต่มันอาจกิดคลุนกันจะมันอาจกิดคลุนบ้านโดยเช่นสมัติกันก็ปราบเปลจะพี่ยิ้มจอช้าขนมกาอันตรากรมนั่นคือท่าสมัติกันปราบอกโฆษณาทรัพย์ดำไปในเย่จอช้าช่วยหนึ่งจนสงสัยหนึ่งดำไปเธออย่างนั้นเอากอดประกอบคลุนปันไตกวาดในแต่เหมือนพร้อมประกอบครูนเต้เราโหดดาวมองประมวยเชียงคือสมัติกันจับดาวจะอนุวัติตามอิเตวิธีสมรกโจตือก็ทราบแต่จนสงสัยบันบังสำหรับครูนบัตรเฮียจ้ะอันจังจับอัดเมียนไอหนี้ใหญ่เต้เต้ปีผัวไอจนสงสัยคือกวาดบันบังสำหรับครูนไอบรรจับชีวิตในกันหลายการไทยระบบกวาดเตียกวาดนั้นจะให้สมัติกันกับปิดกอบชี้ยิ้มจอชาจมวยหนึ่งจนสงสัยดำใบอ้อยกอดหนึ่งพร้อมประกอบครูนได้บรรดากอดอัศหกาเตให้นักร้องเปย์ได้สมัติกันจบปฏิบัติการนั่งตั้งปีมองปีเชียงระหดเมาจ่าระหดเมาตั้งปีมองปีเชียงระหดมาดามองจิตผมหมูอัปผมมวยเชียงนั่งจ่าบงอดดังให้ทานในพนมเป็นคือเมียนเพียงตั้งปีเมฆมันตอนเพียงระหดดาวเบกเพียงจ่าตัวมอมแต่สมัติกันสมรัยธาสมรกโจตัดดอคือจนสงสัยบันบรรจับชีวิตครูนไอตามระยะกับบันสำหรับครูนจ่านั่งไงนี่คือเจือการในได้ทัวร์มีนกับเนี่ยปาเหมือนเต้นในโรเซียลไงตีประมาณปีไข่อุสุพีนี่ในขนมตักใดคันหรือใส่แก้วคือในขนมสังกัดตัวสังกัยจะเชียร์ไปเซ่เนี่ยได้ก่อนรุ่นในมาดมจะปลายตักซอยในกระบายซาสามหันตัวสังกัยนั่นคือภายเชียร์ก่อนปัจจัยมีนกับเนี่ยปาเนี่ยปีปัวมีนกับบังโตมาเลยสมัติเกตียงได้สมัติเกตมันตอนบานปราบปราบอวดนั่นลอยนู่นจ้ะออกก่อนมันจับพอดมีนั่งปนังประกอบไปได้บรรโตตลกประโยชน์ไหมเนี่ย